កម្ពុលីសៃអូលលីវិបានមកយូរហើយវិបានដល់ហ្នឹងថ្ងៃហូបបានមកដែរណានេះអត់ញ៉ាំដែរអូចាណាបាយយីអីហ្នឹងចូលបងមកអូចូលហ្នឹងលីសៃទាំងអស់គ្នាហ៎ចូលអមលីសៃកាត់ដែរអត់ទេកាត់ទេសំសំអូសบายបងហែងហែងអូនទៅបានលុយណាកូនទួយទៅបានកូនហែងហែងទុកលុយទៅហៀនហួយទុកលុយទៅហៀនតាមទួយចេញចេញឆាយលុយនៅបានលុយនៅបងប្អូនកម្មជាមិនសួរទេតែពីកម្មជាបងប្អូនជាកម្មអូសួរនោះនោះតែពីពីកម្មជាបងប្អូននេះគេនេះអ្នកគេអ្នកនេះមិនលើកនេះទៅបងប្អូនអូចាគឺអត់សិនច្រើនមក